ឃាត់ខ្លួនជនសង្ស័យប្រុសស្រី8នាក់រត់រួចម្នាក់កំពុងជួបជុំគ្នាប្រើប្រាស់ថ្នាំញៀនបន្ទាប់ពីធ្វើការស្រាវជ្រាវអស់រយៈពេល2ថ្ងៃពីយប់ថ្ងៃទី30ខែកក្កដារហូតដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2024សមត្ថកិច្ចក្រុងអរិយខ្សាត់បានក្រសោបជនសង្ស័យប្រុសស្រីមួយសម្បុកមានគ្នាចំនួន8នាក់តែរត់រួចម្នាក់នៅទីតាំងចំនួន2គោលដៅកំពុងជួបជុំគ្នាប្រើប្រាស់គ្រឿងញៀនក្នុងនោះគោលដៅទី1នៅចំណុចផ្លូវលេខ70B ក្នុងភូមិអរិយខ្សាត់សង្កាត់អរិយខ្សាត់ក្រុងអរិយខ្សាត់ខេត្តកណ្ដាលចំណុចគោលដៅទី2នៅចំណុចផ្ទះខ្ទមរបស់ឈ្មោះថនចន្ទធីស្ថិតនៅភូមិខ្សាច់សង្កាត់អរិយខ្សាត់ក្រុងអរិយខ្សាត់លោកវរៈស្នេហ៍តូរស់បាលីនអធិការនគរបាលក្រុងអរិយខ្សាត់បានប្រាប់ឲ្យដឹងថាជនសង្ស័យទាំង7នាក់សុទ្ធតែវិជ្ជមាននៅសារធាតុគ្រឿងញៀនទាំងអស់ហើយវត្ថុតាងដែលចាប់យកបានរួមមានថ្នាំញៀនប្រភេទហ្វេតាមមេតាមហ្វេតាមីនចំនួន2កញ្ចប់តូចទូរស័ព្ទម៉ាកអូប៉ូចំនួន3គ្រឿងម៉ូតូម៉ាក Honda Chery ពណ៌ខ្មៅគ្មានស្លាកលេខចំនួន1គ្រឿងនិងកាំបិតវែងចំនួន2ដើមបច្ចុប្បន្នជនសង្ស័យប្រុសស្រីទាំង7នាក់រួមជាមួយនឹងវត្ថុតាងត្រូវបានសមត្ថកិច្ចនាំខ្លួនមករក្សាទុកនៅអធិការដ្ឋាននគរបាលក្រុងអរិយខ្សាត់ដើម្បីកសាងសំណុំរឿងចាត់ការបន្តតាមនីតិវិធីនិយ័តករទូរគមនាគមន៍កម្ពុជាបានអំពាវនាវឲ្យអ្នកប្រើប្រាស់រាយការណ៍ទៅកាន់លេខទូរស័ព្ទ6789ករណីទូរស័ព្ទរបស់ខ្លួនត្រូវបានកាត់ផ្ដាច់ដំណើរការដែលខុសពីច្បាប់កំណត់យោងតាមសេចក្តីជូនដំណឹងរបស់និយ័តករទូរគមនាគមន៍កម្ពុជាចុះថ្ងៃទី31ខែកក្កដាឆ្នាំ2024បានឲ្យដឹងថាក្នុងពេលថ្មីៗនេះនាយកតករទូរគមនាគមន៍កម្ពុជាបានរកឃើញភាពមិនប្រក្រតីនិងបានធ្វើការផាកពិន័យប្រតិបត្តិករទូរស័ព្ទចល័តមួយចំនួនពាក់ព័ន្ធនឹង1ការកាត់ផ្ដាច់ដំណើរការលេខទូរស័ព្ទចល័តរបស់អ្នកប្រើប្រាស់ដែលកំពុងនៅមានសុពលភាពប្រើប្រាស់ហើយបានដាក់លេខទូរស័ព្ទទាំងនោះជាថ្មីនិងទី2កាត់ផ្ដាច់ទឹកប្រាក់គណនីរបស់អតិថិជនខុសពីតារាងនិងលក្ខខណ្ឌនៃសេវា roamingដែលបានផ្សព្វផ្សាយពាណិជ្ជកម្មដើម្បីជំរុញការប្រកួតប្រជែងស្របច្បាប់និងស្មោះត្រង់និងការពៀផលប្រយោជន៍អ្នកប្រើប្រាស់និយ័តករទូរគមនាគមន៍កម្ពុជាសូមអំពាវនាវដល់អ្នកប្រើប្រាស់សេវាទូរស័ព្ទចល័តទាំងអស់រាយការណ៍មកនិយ័តករទូរគមនាគមន៍កម្ពុជាតាមរយៈទូរស័ព្ទ6789រៀងរាល់ម៉ោងធ្វើការឬផ្ញើសារមកកាន់អ៊ីមែល info@trc.gov.kh ក្នុងករណីដូចខាងក្រោម1កាត់ផ្ដាច់លេខរបស់អ្នកដែលកំពុងប្រើប្រាស់មានសុពលភាពហើយដាក់លក់ជាថ្មីទី2កាត់ទឹកប្រាក់ខុសប្រក្រតីទី3ភ្ជាប់គម្រោងនានាដោយមិនដឹងជាមុនទី4មិនដោះស្រាយបញ្ហាឲ្យបានសមស្របលើបណ្ដឹងតវ៉ាអ្នកប្រើប្រាស់ពីខ្ញុំបាទលុនឯក TV5 Online News